បណ្ណោសុខំពលំធម្មារិភោគឺពោទាំងឡាយរួមប្រការពីអាយុវណ្ណៈសុខៈពលៈពោទាំងពួងប្រការនេះចូលចម្រើនកើតមានដល់ពុទ្ធបរិស័ទករុណាទុកអង្គតែបាននិមន្តអញ្ជើញមកជួបពីគ្នានៅក្នុងអារាមវត្តនៅយូរនេះ ដើម្បីជាកិច្ចធ្វើពិធីបុណ្យពុទ្ធាពិភេកទុកបន្តទុកជាទីនឹករលឹកដល់ព្រះបរមពុទ្ធាដែលព្រះអង្គបានប្រទានប្រឡងទៅហើយ ប៉ុន្តែនៅព្រះរូបដ៏ល្អវិសេស គឺពុទ្ធបរិស័ទយើងមានសទ្ធាជ្រះថ្លាបានកសាងព្រះបដិមាតម្កល់ទុកនៅក្នុងទីនេះ ហើយក្នុងឱកាសនេះក៏ត្រូវបានមកហើយ ធ្វើអីក្នុងបទអតិតបរិយាយធោទីបរិយាយអវេងទៅក៏សិនជាលេង ដោយពង្រួយឲ្យភ័យមកប្រមូលក៏ប្រមូលសំរុំតាមពេលវេលា ក៏អាចសង្ខេបសេចក្តីនៅក្នុងអតិតបរិយាយធោនេះ តែមុននឹងរៀបរាប់ពីសូមពុទ្ធបរិស័ទយើងនៅថាអធិស្ឋានអធិចូលខាងលោកតែលោកខ្ញុំករុណាអាជារៀបរាប់ទៅហើយ មានអើយ៉ាងរត់ព្រឹកយ៉ាងព្រឹកយ៉ាងចឹងនិគិតមិនទាន់ ប៉ុន្តែក្រែងតែព្រមានអស់លោក ពីព្រោះយើងជាបុព្វជនគឺមិនអាចចាំបានទាំងអស់នោះទេ ដូចជាដែលព្រះអង្គព្រះអង្គគង់នៅទេ។ អញ្ចឹងការសម្ដែងនេះគ្រាន់តែគម្រប់ទៅតាមពេលវេលាដែលអាចដំណើរការទៅបាន ដូច្នេះប្រសិនបើខ្ញុំកណាអាជារៀបរាប់ទៅហើយ មានបើព្រឹកយ៉ាងចឹងនិគិតមិនទាន់ បណ្ដាលឲ្យឃ្លាតចាកពុទ្ធិកាដោយមិនមានចេតនាខ្លែងទេ អរលោកសូមពុទ្ធបរិស័ទយើងអធិស្ឋានឲ្យខ្ញុំកណាអាភិបផង សូមប្រគេនពរនិងចម្រើនពរអតិយៈអអរហអសម្មាសម្ពុទ្ធស្សនមោតស្សៈតិយៈអអរហអសម្មាសម្ពុទ្ធស្សនមោតស្សៈតិយៈអអរហអសម្មាសម្ពុទ្ធស្ស ចំពោះព្រះសច្ចនីគោតមជាតួអង្គព្រះអង្គសម្មាសម្ពុទ្ធជាម្ចាស់ដោយសេចក្តីគោរព ព្រមទាំងព្រះធម៌និងព្រះសង្ឃទាំងឡាយដោយសេចក្តីគោរព អ៊ីតោបរំបតេទីបតនមស្ការចំពោះព្រះរតនត្រ័យដោយសេចក្តីខ្លីប៉ុណ្ណេះ ខ្ញុំកណាអាជាសូមដំណើរការនៃការសម្ដែងធម៌ទេសនាតាមលំដាប់ណយមកទៅ សូមប្រគេនពរនិងចម្រើនពរ ជាឱកាសត្រូវលើកឡើងនៅគោលធម៌យកមកសម្គាល់ទុកនៅក្នុងកម្មវិធីសម្ដែងស្ដាប់ធម៌ទេសនានេះ។ គោលធម៌ដែលប្របីគួរលើកយកមកតម្កល់នៅក្នុងជីវិត គឺអាត្មាភាពខ្ញុំណាសូមរៀបរាប់អំពីអតីតបរិយាយសូត្រ ដែលលោកអ្នកប្រាជ្ញចំណាយលោកតែរៀបរាប់ថា អតីតស្មិញអគារស្មិញយ៉ាងនេះអរតេភាជណាំតំតសហោតេអដ្ឋាយនោអេវនីទិដ្ឋកោលោកោជារិយមរិនិចៈនីហរេទេវៈគាលេទិណੰហោតេនិភតំ។ ខ្លឹមសារនៅក្នុងពិព្រះគាថានេះច្រើនអស់លោក ដល់ទៅ 11 គ្រូឲ្យលោកគ្រូ គឺលោកតែងតែណែនាំដាស់តឿន យល់ថាវិជាក្តី សិប្បវិជាក្តី វប្បវិជាក្តី ទាំងនេះគឺលោកគ្រូតែងតែណែនាំអូនចៅរបស់លោកឲ្យខំសិក្សារៀនចូល។ យ៉ាងក្នុងឱកាសនេះ ខ្ញុំគណៈអាត្មាភាពត្រាំតែរៀបរាប់ប្រការលោកអាអីចឹងកលាពុទ្ធិកយ៉ាងធំនៅនៃទាំងអស់ ដើម្បីជាទុភមង្គលសម្រាប់អាយុសង្ខាររបស់ណា មិនសម្រាប់សត្វអតិលាមនុស្សរទេកាមេ មិនប្រព្រឹត្តខុស មិនបណ្ដែតបណ្ដោយឲ្យសតិអារម្មណ៍រវើរវាយទៅតាមអំណាចគ្រឿងនិវេលា អប់រំកាយបានល្អទៅតាមដំណើរ។ ក្នុងគណៈបាភាពថាពុទ្ធបរិស័ទយើងមានយកនៅសិល5អីជារៀងរហូតថាសពចម្រើននៅក្នុងបច្ចុប្បន្ន ក៏ដូចជាប្រលោកតទៅអនាគតខាងមុខ បានចិត្តបានល្អទៅតាមរយៈសិល5 សិលទាំងពីសពចម្រើននៅក្នុងលោកខាងមុខ ទោះបីជាទេវតាស្រី មនុស្សស្រី និងមហាបានទៅបានជាអធិបតេយ្យតបានបញ្ជាក់ថា អតិបត្តិបជាលើបរោះបុគ្គលនៅក្នុងខ្លួនប្រាណម្ដងជាម្ដងឈឺម្ដងជាម្ដងឈឺ ជាអភិធិនឹងមរណៈនិយាយអត់ឲ្យរួច តម្រង់បិទភ្នែកចិត្តក៏បានច្រើន មិនថាខាអាទេ គឺយកសិល5ជារហូតបរិយាយតោនេះ។ បើយើងរៀបរាប់ឲ្យទៅរកអង្គថែហើយ អង្គលោកតែគឺចប់ចំណែកបរិការចប់លើជាលោកមានគោលបំណង។